មានមួយទៀតហ៎អជីខ្ញុំជីមកឆ្ងាយយកអំណោយឲ្យគេដល់ពេលឥឡូវជួបអ៊ំស្រីនេះហើយអ៊ំមានខ្វិត3ហ៎ ចា ហ្នឹងហើយហើយអ៊ំលក់ប៉ុន្មានអ៊ំ មួយទៅ500 មួយទៅ500ហ៎អូអញ្ចឹងឥឡូវខ្ញុំជូនអ៊ំ10000ណាអ៊ំណា ចា បាទបាទជូនអ៊ំ10000ហ្នឹងហើយ ទៅយកមួយទៀតអី បាទអត់អីអ៊ំអ៊ំទុកឧស្សាហ៍ចុះខ្ញុំនេះក៏ជួបអ៊ំឃើញអ៊ំដើរលេងកដាព្រៃសាត់ឈឹងអ៊ំអើយមានផ្ទះសបាយមកអ៊ំអើយអ៊ំ មួយហើយហ្នឹងយកដូចថ្ងៃថ្ងៃទៅយកគ្មានទេអត់មានប្រជាជនទេ អត់មានប្រជាជនទេ ចាមានតែនៅនោះមកគ្រូសានឹងមកគ្រូសានេះមកគ្រូសានៅអូទៅគ្រូសាទេមកភូមិហ្នឹងមានតែ4គ្រូសា ឆ្ងាយ ទេ ហើយអត់ភូមិគេអ៊ំ ដុកដៃខ្លា អាយុហើយឆ្ងាយអ៊ំអើយខ្ញុំជីឡើងចង់បាក់ចង្កេះនេះ ចាពីហ្នឹងទៅផ្សារទៅមក4គីឡូជាងចា អូហ្នឹងអញ្ចឹងឥឡូវខ្ញុំជូនអ៊ំ10000អ៊ំណា ចា បាទបាទ OK OK អ៊ំអ៊ំយកទៅទិញថាអ៊ំ OK គ្នាសងសែនស្លាយអាឡងផ្លែធ្លោភាំងក្តី បាទខ្ញុំសួរ តើខ្ញុំកម្មពីអ្វីដែរ កុំមកទីជូនមកបងជូនមកទេបងរក តែប្រប្រាន អូមានកូនជូនមួយទៀតហ៎ កម្មហើយកម្មខ្ញុំពិតជាកម្មក្រាំខ្ញុំប្រឹងជាណាស់តែជារួច តែចឹងមានញ៉ាំទេមិនអត់ ធ្វើបន់ មានញ៉ាំទេមិនអត់ កោសលជាស្ពាន ហ្នឹងហើយឥឡូវឯងឡើងមកលើហ្នឹងបងបងសួរបន្តិចហើយកូនមានកូនម៉ានេះអូនក ូនមួយ កូនមួយហ្នឹងហើយចុះគ្រួសារអូនហ្នឹង កូននៅធ្វើការរោងចក្រ ចារោងចក្រក៏ដែរមក អត់ ក៏ទៅយូរណាស់អូន ទៅបានជិតឆ្នាំ ហ៎ ទៅចូលឆ្នាំយើងទៅវិញទៅមកពេលខែបុណ្យទានហ្នឹងមក អូហើយទៅជិតឆ្នាំអត់មានអត់មានអត់មានមលេងកូនលេងបដៃទេ មកតើពីកាលកាលជុំហ្នឹងគេមក អញ្ចឹងហ៎ ឆ្នាំគេមកដែរ ហើយគាត់មានអាចារ្យចាលុយជូនចាក់លុយចាក់ចា អីកូនទីទីទីដល់កូន អាអាកូននេះបាគោទេអត់ទេជួយជួយគ្រួសារទេចា យើង អូនឯងបែកបាក់នេះមួយមិន អត់អត់មានបែកបាក់អីផងតែយើងយកលុយតំការទៅគ្នាសុំរួបងទៅគេ អូប៉ុន្តែយើងអត់មានបញ្ហាគ្រួសារទេទេណោះអូ OK អញ្ចឹងឥឡូវចេះអូនឯងអង្គុយនេះមកឲ្យបងសួរតិចណាហើយថ្ងៃមុនហ្នឹងនិយាយតាមរយៈអូនប្រុសមួយហ្នឹងដែលទៅជួបគេគាត់ជូនមកមិញហ្នឹងណាបាទគាត់ថាជីវិតអូនឯងវាជួបការលំបាកច្រើនហើយរស់នៅនេះនៅនេះមានភ្លើងប្រើហ៎ អត់ មានប្រើគុយមែនទេ បាទ អូឥឡូវថ្ងៃតទៅអូនឯងប្រើសូឡាវិញណាបាទបងស្រីដែលរស់នៅសហរដ្ឋអាមេរិកហ្នឹងជូនសូឡាអូនពីរឈុតហ្នឹងអញ្ចឹងពីរឈុតហ្នឹងឥឡូវមកមើលផ្ទះសបាយកាមេរ៉ាចាប់ផ្ទះគាត់មើលថតមើលផ្ទះគាត់ហើយ ពិតជា អរទៅទៅជួយវិញគាត់តែមកស្អី ខ្ញុំប្រឹងជាណាស់តែជាមិនរួ ហើយ ច ចឹងអានេះសូឡាពីរឈុតណាអើណាហ្នឹងនឹងដាក់ថតចតអូនហ្មងបាទសូឡាពីរឈុតបាទអាហ្នឹងអំពូលណាហើយអានេះផ្ទាំងរបស់វាបាទផ្ទាំងរបស់វានោះណាបាទហើយក្នុងនោះវាមានឧបករណ៍វាទាំងអស់ហើយក្នុងហ្នឹងណាហ្នឹងហើយបើចិត្តដល់ណាបាទកម្មសិទ្ធិបងអូនហើយណាអឺបងមកមិញពណ៌នេះគុំហ្នឹងណាហើយតដៃអូនស្រាប់នឹងខូចដែរទេអូន តាមស្នាក់បាតង ណាចោលអូននេះធ្វើការជួយចោលណាបាទធ្វើការទេមែនទេអូមិញធ្វើកាយវិការលើដៃសាពះសាពះអត់ចាត់អត់អីទេមិញចានេះខូចដៃអត់ខូចទេ បាទខូចតែ ចឹងវិញហើយអញ្ចឹងមួយថ្ងៃនេះនៅពីអ្នកកូននោះតទូនេះទៅ បាទ អូថ្ងៃមុនបងផ្ញើនំប៉័ងតាមរយៈអូនមួយនំប៉័ងមកហ្នឹងហ្នឹងហើយ អរគុណច្រើន បាទ តាម គាត់ជិះតាមផ្លូវហ្នឹងរកអីញ៉ាំក៏ពិបាករកដែរហើយចូលថ្ងៃជីវភាពមិនមិនទៅអូនទៅពេលចឹង ជីវិតមានអីខ្ញុំពេលខ្លះក៏ ដាច់បាយហ្នឹងទៅ បាទ អូព្រះហើយព្រះចុះពេលចឹងអាណិតកូនរកអីយើងសម្រាប់យើងយើងអាចនេះបានតែសម្រាប់ក្មេងកុំឲ្យគាត់អត់ណា បាទ បាទអូយគាត់ញ៉ាំនេះអឺហើយម្ចាស់ទៀនគាត់ជូនសូឡាពីរនេះ បាទ បាទហើយនឹងថវិកាមួយចំនួនណាអឺ40ម៉ឺនរៀលឲ្យអូនយកទៅប្រើប្រាស់ទិញដល់កូនទីអាចទៅមួយកូនញ៉ាំណា បាទ ហើយបងលឺសូវថាអ្នកភូមិគេនិយាយថាអ្នកនៅចុងភូមិគេថាអូនឯងផលលំបាកច្រើនហើយខូចដៃពិការដៃក្នុងជីវិតហើយ អឺរឿងមួយទៀតគឺសួរថាម្ដាយមិនអូនម្ដាយមានបញ្ហាមួយក្នុងគ្រួសារអូនម្ដាយគាត់បោះបង់អូនចោលមួយយ៉ាងណាអូន អត់នេះតែយើងត្រូវត្រូវគ្នាអញ្ចឹង ចង់យ៉ាងម្ដាយបង្កើតឬម្ដាយចុង មិនដែរបង្កើត ម្ដាយបង្កើតតែចុះថ្ងៃគាត់នៅរស់ហីអូន នៅ ហើយគាត់ដែរមកលេងកូនលេងអូនឯងលេងចៅហីអីគាត់មានបញ្ហាអីជាមួយអូនរវាងម្ដាយនិងកូនមានបញ្ហានឹងគ្នាឬមួយក៏យ៉ាងម៉េចអូនមិននៅសុកសុកគាត់បោះបង់យើងចោលអូន អត់ដឹងដែរតែគាត់មិនសូវវិលវល់យើងដឹងដែរគាត់នៅគាត់ចាស់ទៅ ដល់តាម គាត់ទទួលអីទៀត គាត់អាយុប៉ុន្មានដែរអូន គាត់ចូលចិត្តហើយ ចូលចិត្តហើយប៉ុន្តែអាការដែលគាត់បោះបង់អូនចោលនឹងបោះបង់ថ្មីថ្មីនេះឬមួយក៏ ខ្ញុំបានការមានប្រពន្ធនេះ បានឆ្នាំហើយអូន ចូល5ឆ្នាំ ចូល5ឆ្នាំហើយអញ្ចឹងឥឡូវអូខេឥឡូវយើងស៊ូខ្លួនឯងណាយើងហើយប្រពន្ធគាត់ធ្វើការនៅនោះបងគិតថាគ្រួសារអូនសុខសាន្តនឹងគ្នាយើងក្រមែនតែក្រឲ្យគេស្រឡាញ់ក្រឲ្យគេចូលចិត្តយើងយើងក្រមិនមែនយើងបោកប្រាស់គេមិនអីទេណាហើយខ្លាញ់ប្រពន្ធទៅគាត់ទៅធ្វើការរោងចក្រដើម្បីយកលុយមកដោះស្រាយបំណុលគេហើយចិញ្ចឹមកូនណាហើយយើងហ្នឹងហើយហើយអូនឯងមើលថែមើល2ឆ្នាំបងបានទិញទៅដោះគោឲ្យទៅផ្លូវវាឆ្ងាយពេកផ្លូវឆ្ងាយមែនទែនហើយចាំមើលបើមានសប្បុរសជនណាផ្សេងផ្សេងដែលគេជួយតាមរយៈបងបងយកឲ្យអូនឯងទៀតណា បាទបាទ អញ្ចឹងឥឡូវបងជូននេះគាត់អញ្ចឹងនេះរាប់លុយអូនណា10 20 30បាទ40ម៉ឺនណាណា បាទ បាទហើយក្នុង40ម៉ឺននោះអូនយកទៅប្រើប្រាស់ក្នុងជីវភាពអូនរួមមួយកូនអូនណាណា បាទ បាទអ្នកបងជូនហ្នឹង អីទេដៃមួយក៏បាន ដៃមួយក៏បានអូនហើយអូនឯងមានអីចង់និយាយអរគុណដល់ម្ចាស់ទានទេអូនគាត់រស់នៅសហរដ្ឋអាមេរិកណាមានអីចង់និយាយអូននិយាយទៅម្ចាស់ទានទៅអូន ខ្ញុំអរគុណដល់ម្ចាស់ទានដែល រស់នៅសហរដ្ឋអាមេរិក ដែលរស់នៅសហរដ្ឋអាមេរិក ហ្នឹងហើយគាត់ជួយតាមរយៈបងទៅឈ្មោះបងឈ្មោះសម្បត្តិ បាទតាមបងប្រុសសម្បត្តិអេមកកាន់ខ្ញុំបាទនេះខ្ញុំសូមអរគុណ ហើយអូនឯងបានទទួលលុយ40ម៉ឺនមែនមែនទេ បាទ ហើយសូឡាពីគ្រប់ចំនួនហ្នឹងណា បាទ បាទអញ្ចឹងអូនឯងប្រាប់ម្ចាស់ទានថាទទួលបានគ្រប់ចំនួនហើយដែលម្ចាស់ទានបានធ្វើហើយ បាទបាទ ព្រោះអីពេលខ្លះទៅគេអាចថាគេនិយាយចូលនិយាយតទៅអូននិយាយតអរគុណដល់គាត់ទៅហើយយ៉ាងម៉េចយ៉ាងម៉ានិយាយពីជីវិតរបស់យើងប្រាប់គាត់ណានិយាយមកអូននិយាយនិយាយអូននិយាយកុំខ្លាចនិយាយចោះនិយាយចោះអានេះយើងនិយាយពីរឿងពិតជីវិតរបស់យើងដែលយើងជួបបច្ចុប្បន្ននេះមានបញ្ហាអីអញ្ចឹងណាអូននិយាយមកមានអីចង់អរគុណគាត់អូននិយាយមក ខ្ញុំមានអីថ្លែងអរគុណគេបានមកបានណយជួនមកខ្ញុំនេះសូមឲ្យគេអាយុវែងខ្ញុំសូមចេះញ៉ៃ